អ្នកខ្លះពេលគេបន្ទាបខ្លួនរាប់អានគឺចាប់ផ្ដើមវាយស្មើមកឬក៏មើងងាយគេភ្លាមអានឹងអត់បានទេអានេះហើយគឺជាការខាតលៀបអញ្ចឹងជីវិតរបស់យើងខ្លួនយើងគឺកុំឲ្យមានរឿងបែបហ្នឹងឯងសោះត្រូវប្រកាន់ខ្ជាប់នៅធម៌គោរពថ្ងៃមុនគោរពគេមិនគោរពគេរហូតអ្នកខ្លះទៀតឃើញគេស្លៀកពាក់ខោមិនខោអាវមិនអាវចាប់ផ្ដើមលេបខៃអានឹងក៏ជាការដែលធ្វើឲ្យយើងបងខាតដែរណាអ្នកខ្លះអ្នកមានគេជិះ Rolls Royce តែអ្នកមានខ្លះគេនៅជិះម៉ូតូឡើយតែយើងត្រូវចាំទុកថាបើសិនជាគេអាចក្លាយទៅជាអ្នកមានហើយប្រហែលជាខួរក្បាលរបស់គេហ្នឹងមិនមែនមរៀមរៀលទេណាអ្នកខ្លះទៀតគឺមុននឹងស្គាល់នរណាម្នាក់មុននឹងចាប់ដៃគឺសួរគេសិនរ៉ូស៊ីអីអ្នកឯងជាណាទើបថ្លឹងថ្លែងការគោរពនឹងទៅតាមក្រោយអានេះគឺជាទង្វើមួយដែលធ្វើឲ្យយើងនឹងវាបាត់បង់ឱកាសធ្វើឲ្យឱកាសនៅជុំវិញនឹងវារសាត់បាត់ខ្ញុំមានបល័យចែកជូនអ្នកទាំងអស់គ្នាកុំអាលនិយាយបើថ្លៃមិនស្គាល់កុំអាលពាល់បើថ្លៃមិនសួរកុំអាលងើយក្រែងវាមិនគួរកុំប្រឹងដើរតួក្រែងវាមិនគួរធ្វើជាមនុស្សតាកាលណាយើងទម្លាប់ងើយគឺវាជ្រុះលុយច្រើនណាស់អាចជ្រុះទាំងក្បាលជ្រុះទាំងមួកជ្រុះទាំងមកុដមនុស្សដែលទម្លាប់អោនរមែងតែរើសបានលុយត្រូវចាំទុកថាផែនដីនេះវាមិនមែនជារបស់យើងទេដូច្នេះយើងត្រូវកែប្រែមកជាអោនលំទោនហើយទៅសើមនុស្សជុំវិញទើបផ្កាវាដុះនៅក្បែររបង។